ដំណាំបន្លែលើទឹកឬ hydroponic ជាដំណាំមួយប្រភេទដែលធ្វើការដាំដុះក្នុងទឹកជីដែលមានសារធាតុចិញ្ចឹមអាចឲ្យរុក្ខជាតិអាចលូតលាស់បានហើយមានការពេញនិយមដាំដុះក្នុងប្រទេសកម្ពុជានាប៉ុន្មានឆ្នាំចុងក្រោយនេះអ្វីត្បិតតែស្ថិតនៅក្នុងតំបន់ដែលហុំព័ទ្ធដោយទឹកប្រៃដែលមិនអំណោយផលក្នុងការដាំដុះដំណាំប៉ុន្តែកសិករឡាវជ្រេបានចាប់អាជីពជាអ្នកដាំបន្លែលើទឹកបានទទួលជោគជ័យគួរឲ្យកត់សម្គាល់ព័ត៌មានខាងក្រោមយើងនឹងណែនាំលោកលោកស្រីនិងប្រជាកសិករអំពីបទពិសោធន៍និងបច្ចេកទេសដាំបន្លែលើទឹករបស់កសិករឡាវជ្រេដែលរស់នៅភូមិបោះញាញ់ឃុំកូនសាត់ស្រុកទឹកឈូខេត្តកំពតដើម្បីឲ្យបងប្អូនប្រជាកសិករយកទៅអនុវត្តបន្តទទួលបានជោគជ័យខ្ញុំសូមជម្រាបសួរខ្ញុំបាទឈ្មោះឡាវជ្រេនៅស្រុកទឹកឈូខេត្តកំពតឃុំត្បែងពីរខាងត្បូងខ្ញុំមានសមាជិក7នាក់ហើយ4អ្នកចៃ3ទីតាំងដែលយើងសង់ផ្ទះសំណាញ់ដាំបន្លែលើទឹកយើងត្រូវមានដីរៀបស្មើហើយមានពលឺចិញ្ចូលខ្យល់អាកាសល្អសំណាញ់ដែលខាងពីខាងការពារខ្យល់ហើយនឹងសត្វល្អិតដែលមកបំផ្លាញដំណាំតែអាងដែលយើងដាំបន្លែមួយមួយគឺក្នុងស្ទឹងអាងហ្នឹងវា1ម៉ែត្រ3កម្ពស់វា3ទឹកកន្លះ111ម៉ែត្រដល់កលៀតវាជាមួយទឹកពីអាងទៅអាងការដាំបន្លែលើទឹកនេះយើងត្រូវការប្រើអគ្គិសនីត្រូវការប្រើម៉ូទ័រអូសទឹកដើម្បីឲ្យវាចិញ្ចូលទឹកល្អហើយនឹងមានប្រើខ្យល់លំសែនដើម្បីកាត់ចំណេញថវិកាយើងត្រូវការប្រើសូឡាព្រោះសូឡាវាប្រើបាន24ម៉ោងហើយវាអាចដាច់ភ្លើងបើយើងប្រើអគ្គិសនីវាអាចដាច់ចឹងវាអាចទាំងម៉ូទ័រព្រោះអីសូឡាឡើងដាំបន្លែលើទឹកវាត្រូវការប្រើម៉ូទ័រ2ទីឈប់មួយទៀតប្រើ15នាទីទៀតវាដូរនេះទៅមកទៅមកបើយើងប្រើភ្លើងវាដាច់អាចទាំងម៉ូទ័របើនិយាយវាចោលអុកសែនវិញវា15នាទីវាដូរម្ដងឈប់ម្ដងវាចោលម្ដងឈប់ម្ដងវាចោលម្ដង15នាទីម្នាក់ដូចទឹកនេះមកទឹកវារហូតបើចោលអុកសែនវាម្ដងឆ្លងតាមការអនុវត្តការដាំបន្លែលើទឹកអស់មួយរយៈកន្លងមកកសិករឡាវជ្រេបានរៀបរាប់ថាការដាំបន្លែលើទឹកនេះមានអត្ថប្រយោជន៍ជាច្រើនដូចជាប្រើរយៈពេលខ្លីក្នុងការដាំដុះប្រមូលផលនិងទទួលបានទិន្នផលខ្ពស់ប្រើប្រាស់ទឹកតិចធន់នឹងភាពរាំងស្ងួតចំណាយកម្លាំងពលកម្មតិចងាយស្រួលថែទាំនិងគ្រប់គ្រងជីកូនដំណាំមានសុខភាពល្អនិងរឹងមាំការបាត់បង់ក្រោយពេលប្រមូលផលទៀតមានទីផ្សារនិងតម្លៃខ្ពស់សម្រាប់ដែលយើងត្រូវប្រើគឺយើងមានប៉ុងណាមដូចខ្ញុំថាមិញប៉ុងកូនហ្នឹងហើយនឹងថាថាសម្រាប់ដាក់កូនហើយនឹងកែវដងទឹកដាក់វាហើយនឹងត្រាយកាត់តុងខ្ចែងដាក់កូនហើយនឹងមានសម្រាប់ដាក់បាញ់ទឹកនឹងម៉ាស៊ីនវាស់ទឹកហើយនឹងធុងទេត្រូសម្រាប់លាយជីដាក់ក្នុងនឹងដូចប៉ុណ្ណឹងយើងមានម៉ាស៊ីនវាស់ជីនឹងក្រដាសវាវាស់ pH ប៉ុងយើងទិញហ្នឹងយើងទិញអារបស់គេច្រាបហ្នឹងក៏បានហើយយើងទិញអាប៉ុងឆ្ដើងដែលគេលក់នៅទីផ្សារហ្នឹងយកមកវាស់យើងមកកាត់ជាដុំប៉ុណ្ណឹងប៉ុណ្ណាក់ចូលក្នុងត្រង់ហ្នឹងល្មមហើយយើងវះវាដើម្បីឲ្យវាធ្លាយចាក់ហឺហើយដល់ពេលយើងវះហើយយើងដាក់ចូលក្នុងច្បាច់ក្នុងទឹកឲ្យវាសើមហើយយើងយកគ្រាប់វាយកមកហែកដាក់យើងរៀបនៅថាទៀតហើយយើងរៀបនឹងថាពេញថាហើយយើងបាញ់ទឹកវាមិនសាទៅឲ្យវារៀងសើមបន្តិចយើងយកស្បាយគោករយៈពេល2យប់វាដោះហ่ะហើយនឹងកង់មួយយើងដាក់មកគ្រាប់ក៏បាន2ក៏បានប៉ុន្តែបើនិយាយទូទៅយើងដាក់2វាល្អជាង2វាជួនកាលវាអាចគ្រាប់អត់ដុះយើងបានដុះ1តែបើដុះលើសវាអត់មានបញ្ហាហើយយើងក្តិចចោលក៏បានទុកវាទាំង2ហ្នឹងក៏បានពេលដែលយើងយកច្បាយគ្រាប់ហ្នឹងបាន2យប់កូនបន្លែហ្នឹងវាដុះយើងប៉ាងចេញមួយយប់ទៀតវាចេញឆ្លាក់អញ្ចឹងយើងបាញ់ទឹកជីវាបាញ់រហូតដល់បាន4យប់កូនបន្លែហ្នឹងវាល្មមយើងយកមកដាក់ដាំក្នុងប៉ុងហ្នឹងបានដាក់នៅលើទឹកបានណា
กาเลียจียังเวียนจียังเวียนเบย์เมียนอาอาจังยังเลียเบย์นู้นเวียนผมใบมุกให้น้องหมามุกน้องหมามุกนั้นยังเถาก้าด่าตึกจมน้องเวียนแผ่นนิดน้องน้องทงอาจังจะจีจีเวียนก็ด่าเลยเวียนเลยมวยโหด่าเลยผมใบจังยังด่าเลยมวยมุนด่าเลยมวยโกเวียนมันติดด่าเลยปีด่าเลยปีโกให้ด่าเลยใบเลยใบโหด่าด่าเลยผมใบให้มาตึกนังเวียกูสอบให้ยืมตัวเลี้ยจีมวยเตียนจีเบมได้มิ้งยืมเลี้ยจีอาเราเลี้ยจีเบมแล้วจีเบมเป็นเมียนใบมุกยังยืมด่าเลยมวยเลยปีเลยใบโดยเนี่ยกูยังโดยเนี่ยเราไปยืมด่ายืมด่าจะจีอาบุญจีเคียวนังบุญให้กูเวียด่าสอบมาดมมาดมยังยืมกูสอบให้ยืมอยู่จีเบมด่าจังโดยเนี่ยมันมองมันตึกไม่แปลนิดโดยเนี่ยมุกตาตึกนังเวียเวลางเลจีนังเวียปีปอนแผมหรือมือกับปีปอนใบอัดบัตาเขามีปีปอนยังเถ่าไทม์จีมามุกมาหลังเลตีนงมาอ้างว่าสัญญายังจีนังเวียคว้าไปเลยไปเขาตีปีปอนพอลูกหมูไงบนนั่งยังลุ่ยตาถมนู่ยังซาหงนี่อัดบานบ้องมวยเต่าซาแต่ไอ้ยังลุ่ยถมนี่ดอกลุ่ยถมซาหงแต่ไรมากระโหลกแผมปอนគេដំរៃធម្មតាគេលក់បាន 9,000 ឯងបើនេះតែរបស់យើងនេះពួកអីអត់ដែរគេអត់ធ្លាប់ដឹងយើងលក់តម្លៃអត់ទាន់បានលើគេខ្លាំងឯងដឹងថាបន្លែអត់មានជាតិថ្នាំអត់ជាតិអីចឹងយើងស្រួលលក់ជាងគេទៅដល់លក់គេចូលចាត់ទិញដែរអ្នកគ្រូទិញអ្នក1គីឡូ1គីឡូ1គីឡូអ្នកដឹងគេថាអត់មានថ្នាំពុលថ្នាំអីចឹងយើងលក់អត់5,000ឯងពួកអីយើងដំបូងគាត់អត់តន់ដំណំពួរប៉ុន្តែអ្នកហូបអ្នកដឹងដូចថានោសាហូបម្នាក់ខ្លួនទិញ1គីឡូ1គីឡូទៀត1គីឡូ1គីឡូទៀតអញ្ចឹងអ្នកដឹងនឹងដឹងអ្នកអត់ដឹងអត់ហ៊ានហូបទេព្រោះអីយើងស្បៃយើងវាផ្លែកពីគេតាមបន្លែលើទឹកនេះខ្ញុំជ្រួលជ្រួលជ្រួលអីជ្រួលដល់3អត់មានបាក់ជោគឆ្មៅអីសពគ្រប់ទាំងអស់ហើយទឹកក៏អត់បាច់បាក់ច្រោចយើងបាញ់តាន់តិចតិចគឺអាចថាវាលាស់ហើយហើយនឹងកន្លែងក្តៅក៏បានប្រមូលពីលើចិត្តហើយភ្លៀងក៏អត់តកាន់ហើយមុំមុំក៏វាអាចលាស់បានធម្មតាការដាំហ្នឹងក៏វាធន់នឹងអាកាសធាតុក្តៅប្រែប្រួលអីក៏អត់អីដែរវាធន់នឹងកម្ដៅកសិករដែលខ្ញុំជ្រើសរើសមកធ្វើដាំបន្លែលើទឹកនេះគឺពីមុនក៏គាត់ជាកសិករនៅក្នុងមណ្ឌលបន្លែរបស់យើងដែរចាដែលស្ថិតនៅក្នុងភូមិបោះញែងឃុំកូនសាត់ស្រុកទឹកឈូខេត្តកពតចាការដាំបន្លែលើទឹករបស់កសិករហ្នឹងគឺបានចែកជាថ្មីតទៅនឹងការដាំបន្លែលើទឹកហ្នឹងគឺឃើញថាគាត់ចាប់អារម្មណ៍ច្រើនហើយក៏គាត់មានការខិតខំដាំយ៉ាងយកចិត្តទុកដាក់ដែរចាតាមការសង្កេតកន្លងមកខ្ញុំឃើញថាកសិករឈ្មោះឡាវជ្រៃនេះគាត់ជាមនុស្សដែលឧស្សាហ៍ព្យាយាមខាងដាំបន្លែហ្នឹងគាត់មានចាប់អារម្មណ៍មានការចាប់អារម្មណ៍ច្រើននឹងចូលចិត្តអញ្ចឹងដល់ពេលយើងដាក់កម្មវិធីបោះបន្លែលើទឹកនេះទៅគាត់ទាំងសប្បាយចិត្តរីករាយចូលរួមសហការជាមួយយើងចាពីមុនមកយើងអត់ទាន់ដែលធ្លាប់អញ្ជើញគាត់មកណាតែយើងសង្ឃឹមថាថ្ងៃក្រោយយើងនឹងឲ្យបាទនឹងអញ្ជើញកសិករផ្សេងផ្សេងមកចូលរួមឲ្យឃើញនរអស់គ្នាដើម្បីឲ្យគាត់មានការចាប់អារម្មណ៍និងធ្វើដូចគាត់ដែរចាជាចុងក្រោយខ្ញុំមានអីសូមមានតែសំណូមពរថាឲ្យសូមឲ្យប្រជាពលរដ្ឋយើងទោះបីនៅឃុំកូនសាត់ក៏ដោយឃុំទាំងព្រីងក៏ដោយជាកន្លែងដែលមានសក្តានុពលខាងដាំបន្លែហ្នឹងសូមឲ្យគាត់មានការចូលចិត្តទុកដាក់និងចាប់អារម្មណ៍ធ្វើបន្លែដាំបន្លែលើទឹកនេះឲ្យបានច្រើនព្រោះអីយើងសង្កេតឃើញថាការដាំបន្លែលើទឹកនេះគឺវាបន្សំនឹងការប្រែប្រួលអាកាសធាតុទោះបីមេឃក្តៅខ្លាំងឬក៏ត្រជាក់ខ្លាំងក៏វាអាចទទួលយកបានផលដែរ